PKM គ្រឿងសម្អាងពីប្រទេសកូរ៉េអយុវតីម្នាក់បាទលួចលុយក្រុមហ៊ុនប្រមាណជា20ដងមនុស្សមានរៀងចាសោះបាទទីបំផុតត្រូវជាប់ខ្នោះតែម្ដងហើយក្មេងស្រីនេះគឺត្រូវបានក្រុមហ៊ុនប្តឹងសមត្ថកិច្ចឲ្យចាប់ខ្លួនបន្ទាប់ពីគាត់បានធ្វើសកម្មភាពបន្លំលួចលុយរបស់ក្រុមហ៊ុនជាង20ដងឯណោះគឺការឃាត់ខ្លួននេះធ្វើឡើងនៅថ្ងៃទី25វេលាម៉ោងប្រមាណជា2រសៀលនៅចំណុចសង្វៀនជល់មាន់របស់ក្រុមហ៊ុន Casino Grand Dragon Resort ដែលស្ថិតនៅក្នុងភូមិជ្រៃធំឃុំសំពៅលួនស្រុកកោះធំក្មេងស្រីសង្ស័យនេះគឺមានឈ្មោះថាសស្រីលក្ខអាយុ15ឆ្នាំជនជាតិខ្មែរជាបុគ្គលិកក្រុមហ៊ុន Casino Grand Dragon Resort ដែលមានទីលំនៅនៅភូមិកោះទៀវឃុំសំពៅលួនស្រុកកោះធំខេត្តកណ្ដាលចំណែកឯជនគ្រូតំណាងឲ្យក្រុមហ៊ុននោះគឺឈ្មោះថាធុនវាសនាតំណាងដំដឹងអាយុ42ឆ្នាំគឺជាសន្តិសុខក្រុមហ៊ុន Gavuda ដែលមានទីលំនៅនៅភូមិរកាលើឃុំស្វាយរលំស្រុកស្អាតតាមការបញ្ជាក់អំពីសមត្ថកិច្ចឲ្យដឹងថាក្មេងស្រីនេះគឺផ្លាស់ប្ដូរពីផ្នែកលើកម្ហូបអាហារឲ្យភ្ញៀវមកជាអ្នករាប់លុយលបែងស៊ីសងតៃស្រីវនៅកាស៊ីណូខាងលើហើយចាប់តាំងពីក្មេងស្រីសង្ស័យផ្លាស់ប្ដូរការងារមកផ្នែកថ្មីនេះគឺខាងក្រុមហ៊ុនតែងតែបាត់លុយជាញឹកញាប់ប្រមាណជាជាង20ដងដោយពុំដឹងមូលហេតុថាណាលុះដល់ថ្ងៃទី1ខែកញ្ញាឆ្នាំ2019ទើបក្រុមហ៊ុនមានការសង្ស័យថាបាត់ប្រាក់នៅក្នុងតុកតៃស្រីវតែពុំទាន់ធ្វើការត្រួតពិនិត្យទេរហូតដល់ថ្ងៃទី16តុល្លារ2019ខាងក្រុមហ៊ុនបានឲ្យបាទជួយអគ្រូឈ្មោះធុនវាសនាត្រួតពិនិត្យកាមេរ៉ាសវត្ថិភាពពេលនោះក៏ឃើញពីសកម្មភាពរបស់ក្មេងស្រីសង្ស័យលួចយកប្រាក់ពីតុកលបែងតៃស្រីវជាញឹកញាប់ប្រកបមែនតែការក្រុមហ៊ុនពុំបានសួរនាំឬផ្ដឹងផ្ដល់អ្វីទេដោយទុកឱកាសនឹងរងចាំមើលតើក្មេងខាងលើនេះបាទកែខ្លួនឬយ៉ាងណាប៉ុន្តែក្មេងនេះនៅតែរឹងរូសហើយនឹងបន្តលួចយកលុយជាបន្តបន្ទាប់លុះដល់ថ្ងៃទី25នេះគឺថាជនសង្ស័យនៅតែធ្វើសកម្មភាពលួចជាចុងក្រោយទើបជនរងគ្រោះដែលតំណាងឲ្យខាងក្រុមហ៊ុនប្តឹងសមត្ថកិច្ចឲ្យចាប់ខ្លួនតាមនីតិវិធីច្បាប់តែម្ដងបាទនេះហើយដែលគេហៅថាលួចម្ដងវាធ្លាប់ដៃអាយុទើបតែ15ឆ្នាំសោះបលូនស្រីប្រិមិត្តបាទនៅក្មេងណាស់អនាគតវែងឆ្ងាយណាស់ប៉ុន្តែចង្រៃអីបាទចង្រៃអីមានចិត្តជាចោរបាទគឺថាគិតតពីចង់តែលួចតែហ្មងបាទហើយមិនធម្មតាទេម្ដងហើយម្ដងទៀតបាទគេមិនមាត់គេមិនស្ដីគេមិនថាស្មានតែគេមិនដឹងហើយអលូលស្រីនៅទីណាក៏ដោយឥឡូវនេះគឺបំពាក់ទៅដោយកាមេរ៉ាសវត្ថិភាពយើងធ្វើអីក៏ដឹងយើងទៅលួចយើងទៅរួមទៅប្រព្រឹត្តបើចោរកម្មស្អីក៏ដោយបាទទោះបីនៅក្នុងការឡាយទោះបីនៅក្នុងផ្ទះក្រៅផ្ទះគឺគេដាក់បំពាក់ដោយកាមេរ៉ាសវត្ថិភាពឧឡជាក់ស្ដែងនៅក្នុងស្ទូឌីយ៉ូបាទសៀនអឹមអលូស្រីនោះកាមេរ៉ា២គ្រាប់ចា៎បាទដាក់ខាងមុខមួយខាងក្រោយមួយដែលយើងកំពុងតែផ្សាយនេះក៏ស្ថិតនៅក្រោមការថតនៅរូបភាពកាមេរ៉ាសុវត្ថិភាពបាទរបស់ TNM នៅខាងក្នុង office របស់យើងនៅមាន4គ្រាប់ទៀតបាទនៅខាងមុខនោះមាន2គ្រាប់ទៀតអញ្ចឹងក្មេងស្រីនេះគាត់មិនបានចាប់អារម្មណ៍រឿងកាមេរ៉ាសុវត្ថិភាពដែលគាត់ហ៊ានលួចយកលុយបាទនៅយកលុយពីតុកណាគេហៅតុកតៃស្រីវ៉េបាទនៅតុកតៃស្រីវ៉េក៏តុកមិនទេយើងមិនដើស្គាល់ដែរសាធិវីមិនដឹងថាតុកគេដូចមិនទេតុកហ្នឹងបាទអញ្ចឹងលួចលោដល់ជាង20ដងគេអត់មាត់គេអត់ស្ដីគេអត់ថាទុកឲ្យកែខ្លួនប៉ុន្តែបាទទេបាទមិនកែខ្លួនទេឥឡូវសមត្ថកិច្ចសម្រេចថាឲ្យសមត្ថកិច្ចចាប់ខ្លួនយកទៅដោះទីទោសឬក៏ដាក់ពន្ធនាគារឲ្យរៀងចាលតែម្ដងទៅណាធ្វើម៉េចបាទគាត់ចឹងបាទទៅធ្វើការណាកើតបើគាត់ចេះតែលួចគេអញ្ចឹងចាហើយតែមួយដូចជាមិនបញ្ជាក់ថាអស់លុយអស់កាក់ហ្នឹងប្រហែលប្រមាណអីចឹងណាចាបើសិនជាដាក់ទៅមិនដឹងខាងតុលាការលោកសម្រេចថាដាក់ប្រមាណឆ្នាំហើយករណីហ្នឹងវាធ្ងន់ធ្ងរដល់កម្រិតណាគឺយើងតាមដានមើលទាំងអស់គ្នាតែសង្ឃឹមថាបងអូនស្រីបន្ទាប់ពីនេះទៅកែខ្លួនទៅដើម្បីអនាគតខ្លួនឯងភ្លឺស្វាងអញ្ចឹងណាព្រោះយើងទៅលបតែអញ្ចឹងយើងទៅណាក៏យើងអត់បានសុខដែរ